សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1បញ្ចប់ចំណែករឿងដែលព្រះមហាកស្សបត្ថេរមានការគិតឃើញតកតងនឹងភិក្ខុចាស់សុផត្តៈដែលបាននិយាយដូច្នោះមានសេចក្តីនៅក្នុងអត្ថកថាគម្ពីរសុមង្គលវិលាសិន័យដែលអធិប្បាយសេចក្តីបាលីមហាបរិនិព្វានសូត្របញ្ជាក់ថាការព្រះមហាកស្សបត្ថេរបានស្ដាប់ពាក្យត្រគោះបោះបោករបស់ភិក្ខុចាស់សុផត្តៈហើយក៏គិតថាសូមបីព្រះបរមសាស្តាទ្រង់បរិនិព្វានបានត្រឹម7ថ្ងៃប៉ុណ្ណោះក៏មានចម្រងចម្រាស់កើតឡើងបានយ៉ាងនេះបើពួកជនបាបលាមកដូច្នេះបានបាក់ពួកដែលមានចិត្តអាក្រក់សមានច្រើនឡើងអាចធ្វើឲ្យព្រះពុទ្ធសាសនាសាបសូន្យបានហើយលោកគិតតបទៅថាបើយើងនឹងស្ដីបន្ទោសក្នុងវេលានេះនឹងធ្វើឲ្យមានអ្នកពោលតែដៀលថាសូមបីតែព្រះសរីរៈសំរបស់ព្រះបរមសាស្តានៅមាននៅឡើយពួកសាវកក៏ការវិវាទគ្នាការលោកគិតដល់ហេតុផលដូច្នេះហើយទើបគង់នៅស្ងៀមហើយបាននាំមកប្រកាសប្រាប់មុននឹងធ្វើបឋមសង្គាយនីលទ្ធផលនៃការប្រឹងប្រែងរបស់ព្រះមហាកស្សបត្ថេរដែលចាត់ទុកថាសំខាន់និងជាគុណប្រយោជន៍ដល់ព្រះពុទ្ធសាសនាជាទីបំផុតនោះបានដល់ការធ្វើបឋមសង្គាយនីឬបឋមសង្គីតិគឺការប្រជុំរួបរวมព្រះត្រៃបិដកលើកដំបូងទុកជាច្បាប់ហៅថានិតិគឺបែបផែនគួរដល់ការសិក្សាមូលហេតុដែលឧបត្ថម្ភឲ្យព្រះមហាកស្សបត្ថេរព្រះរីដើម្បីនឹងធ្វើសង្គាយនីនោះមានសម្ដែងទុកក្នុងអត្ថកថាគម្ពីរបឋមសមន្តបាសាទិកាលមមនឹងសរុបជាគោលគោលបានដូចនេះគឺ1លោករលឹកដល់ពាក្យនិយាយរបស់ភិក្ខុចាស់សុផត្តៈដែលពោលវាចាស្កល់ទុកកំហុសយ៉ាងលើសលប់ចំពោះព្រះសាស្តាសម្ដែងខ្លួនជាចម្រងចម្រាស់ចំពោះព្រះពុទ្ធសាសនាទុកជាគោលសំខាន់ជាទីបំផុត2លោករលឹកដល់ព្រះពុទ្ធវចនៈដែលទ្រង់តាំងព្រះធម្មវិន័យទុកជាព្រះសាស្តាជំនួសព្រះអង្គទើបគួររួបរមព្រះធម្មវិន័យឲ្យជាពួកដើម្បីឲ្យព្រះពុទ្ធសាសនាមាំទាំអស់កាលយូរលោករលឹកដល់ព្រះមានព្រះភិក្ខុដែលប្រទានសម្ពុតបង្សុគលចេវរដល់លោកម្យ៉ាងទៀតព្រះមានព្រះភិក្ខុជាម្ចាស់មិនធ្លាប់ប្រទានសម្ពុតប្រប្រាស់របស់ព្រះអង្គដល់អ្នកណាឡើយតែបានប្រទានដល់ព្រះមហាកស្សបត្ថេរត្រឹមតែមួយរូបប៉ុណ្ណោះព្រៀបបីដូចព្រះមហាក្សត្រទ្រង់ដោះគ្រឿងអភរណៈរបស់ទ្រង់ព្រះរាជទានដល់ព្រះរាជអរោដែលនឹងបន្តវងដូច្នោះ4លោករលឹកដល់ព្រះមានព្រះភិក្ខុដែលទ្រង់លើកដំកើងលោកក្នុងឧត្តរមនុស្សធម៌ធម៌យ៉ាងក្រៃលែងរបស់មនុស្សផ្សេងៗគឺមានអនុពពវិហារធម៌9និងអភិញ្ញា6ទាំងអាចចូលបឋមឈានបានតាមប្រាថ្នា5លោករលឹកដល់ព្រះវិចាររបស់ព្រះមានព្រះភិក្ខុដែលទ្រង់សរសើរថាបដិបទារបស់កស្សបៈបរិសុទ្ធដូចជាដួងច័ន្ទកស្សបៈនេះនឹងធ្វើឲ្យវងព្រះសទ្ធំរបស់ព្រះតថាគតតាំងនៅអស់កាលយូរហេតុទាំងអស់នេះជាកម្លាំងរុញច្រានឲ្យព្រះមហាកស្សបត្ថេរកើតសេចក្តីឧស្សាហ៍ប្រឹងប្រែងដឹកនាំភិក្ខុទាំងឡាយធ្វើសង្គាយនីគឺរួបរមព្រះធម្មវិន័យឡើងក្រោយពីបូជាព្រះពុទ្ធសរីរៈសពបាន2ថ្ងៃដែលជាថ្ងៃប្រជុំចែកព្រះបរមអធិធិរាជរបស់ព្រះមានព្រះភិក្ខុព្រោះថ្ងៃនោះមានព្រះភិក្ខុសង្ឃមកប្រជុំគ្នា700,000រូប
ព្រះមហាកាសបៈទេឃើញឱកាសល្អគួរនឹងប្រាប់ហេតុដើម្បីធ្វើសង្គាយនាដល់ភិក្ខុសង្ឃដោយមានសេចក្តីចារឹកទុកក្នុងបាលីគម្ពីរចលវៈព្រះវិន័យបេដកបញ្ចសតតិខន្ធកថាព្រះមហាកាសបៈទេបានលើកយករឿងរបស់ភិក្ខុចាស់សុផត្តៈដែលហាមប្រាំភិក្ខុទាំងឡាយកំពុងស្រែកយំរៀបរាប់ដល់ព្រះមានព្រះភិក្ខុមិនឲ្យស្រែកយំនឹងនិយាយណែនាំក្នុងផ្លូវដែលមិនសមគួរក្នុងគ្រាដែលលោកធ្វើដំណើរអំពីក្រុងបាវ៉ាមកកាន់ក្រុងកុសិណារាលោកបាននាំមកប្រាប់ឲ្យភិក្ខុសង្ឃទាំងឡាយស្ដាប់ដោយទុស្ដាដោយដែលនាំមកពោលទុកហើយនោះលោកលោកប្រាប់រឿងដែលជាគោលថានឹងមានអន្តរាយចំពោះព្រះពុទ្ធសាសនាចប់ហើយទើបបានបបួលឡើងថាអ្នកមានអាយុដ៏ចម្រើនទាំងឡាយពួកយើងចូលសង្គាយនីគឺរួមរងព្រះធម៌និងព្រះវិន័យចុះតទៅក្នុងខាងមុខវត្ថុដែលមិនមែនជាធម៌និងមិនមែនជាវិន័យនិងរុងរឿងនិងវត្ថុដែលជាធម៌និងជាវិន័យសាបសូន្យចុះតទៅក្នុងខាងមុខពួកអធម្មវិទីបុគ្គលនិងពួកអវិនិយវិទីបុគ្គលនិងមានកម្លាំងខ្លាំងឡើងចំណែកពួកធម្មវិទីបុគ្គលនិងពួកវិនិយវិទីបុគ្គលនិងថយកម្លាំងចុះការយល់ព្រមនឹងរួបរងគ្នាធ្វើសង្គាយនីរបស់ភិក្ខុសង្ឃមានរឿងតម្ដែងទុកក្នុងបាលីគម្ពីរចលវៈព្រះវិន័យបេដកអដ្ឋកថាគម្ពីរសមន្តបាសាទិកានិងក្នុងអដ្ឋកថាគម្ពីរសុមង្គលៈវិនាសិន័យបញ្ជាក់ថាភិក្ខុសង្ឃទាំងឡាយមកប្រជុំគ្នាប្រមាណ 700,000 រូបនោះសម្ដែងការយល់ឃើញថាបើដូច្នោះសូមព្រះធរៈចូលជ្រើសរើសភិក្ខុទាំងឡាយដើម្បីចូលរួមធ្វើសង្គាយនីចុះតើព្រះធរៈជ្រើសរើសភិក្ខុទាំងឡាយជាព្រះអរហន្តដែលត្រួតត្រងព្រះត្រៃបិដកនិងសម្រេចបដិសន្ធិទាជាអ្នកមានអនុភាពដ៏ច្រើនដោយបានទទួលលើកដំកើងអំពីព្រះមានព្រះភិក្ខុថាជាកំពូលក្នុងគុណផ្សេងៗមានវិជ្ជា3ជាដើមបាន499រូបសត្វតែជាព្រះអរហន្តដោយចន្លោះទុកមួយរូបសម្រាប់ព្រះអនន្តទេដែលលោកមិនទាន់បានសម្រេចជាព្រះអរហន្តតអំពីនោះព្រះធរៈទាំងឡាយបានប្រឹក្សាគ្នាថាពួកយើងនឹងធ្វើសង្គាយនីព្រះធម្មវិន័យនៅទីណានោះទើបសមគួរហើយសម្រេចការយល់ឃើញរួមគ្នាថាក្រុងរាជគ្រឹះមានទីគោចរបណ្ឌបាតច្រើនមានសេនាសនៈច្រើនពួកយើងនាំគ្នាទៅចាំវស្សាធ្វើសង្គាយនីព្រះធម្មវិន័យនៅក្នុងរាជគ្រឹះចុះបានធ្វើកតិកាកុំឲ្យភិក្ខុទាំងឡាយដទៃទៅចាំវស្សាក្នុងក្រុងរាជគ្រឹះនោះឡើយម្យ៉ាងទៀតការដែលព្រះធរៈទាំងឡាយពិចារណាជ្រើសរើសយកក្រុងរាជគ្រឹះជាទីធ្វើសង្គាយនីនោះដោយមានហេតុផលធំធំជា2យ៉ាងគឺ1ដើម្បីធ្វើឲ្យស្របនឹងហេតុការណ៍ដែលព្រះមានព្រះភិក្ខុត្រង់ប្រដៅស្ថានព្រះពុទ្ធសាសនាក្នុងក្រុងរាជគ្រឹះដែលមគ្គធៈជាលើកដំបូង2ដើម្បីបំណងនឹងបានព្រះបាទអជាសត្រូវត្រង់ជាសាសនុបឋមចាត់ចែងបដិសង្ខារណៈជួសជុលមហាវិហារទាំង18កន្លែងដែលនៅជុំវិញក្រុងរាជគ្រឹះនោះទីកន្លែងដែលព្រះធរៈទាំងឡាយមានព្រះមហាកស្សបៈទេជាប្រធានប្រើប្រជុំធ្វើសង្គាយនីគឺរួបរមព្រះធម៌វិន័យនោះបានដល់ទីចិត្តវិលអាងសតបណកុហានៅភ្នំវេធាបរពន្ធក្នុងរាជគ្រឹះនិងប្រើពេលធ្វើ7ខែទើបសម្រេចរៀបរយថ្ងៃដែលបានធ្វើសង្គាយនីបានដល់ថ្ងៃ500ខែស្រាប់ក
កាលព្រះថេរៈទាំងឡាយមកប្រជុំគ្នាស្រេចបាច់ហើយព្រះថេរៈទាំងនោះបានប្រគល់ភារៈឲ្យព្រះមហាកស្សបទេទទួលនីតិជាប្រធាននិងជាអ្នកសួរបញ្ហាកម្មផ្សេងៗគឺទីប្រជុំព្រះសង្ឃខថេបានយល់ព្រមជាឯកច្ឆន្ទឲ្យរួបរមព្រះវិន័យដែលដូចជាឬកែមុនដោយមានព្រះឧបលិទ្ធេជាឯតតគៈផ្នែកខាងវិន័យជាអ្នកវិសេសនីរីឯព្រះអនន្តថេជាឯតតគៈ5ប្រការជាអ្នកវិសេសនីប្រសូតនិងព្រះអភិធម្មការសង្កេយនីគឺរួបរមជាបេដកបាន3បេដកបេដកមានន័យថាជាកន្ត្រកឬពួកដែលហៅថាប្រត្រៃបេដកបានដល់1ព្រះវិន័យបេដក2សុតន្តបេដក3ព្រះអភិធម្មបេដកបារោះជាព្រះធម្មខណ្ឌរួមទាំង3បេដកមាន84000ព្រះធម្មខណ្ឌខណ្ឌគឺកំណោឬពួកបើគិតក្នុង1បេដក1បេដកជាគម្ពីរនិងជាព្រះធម្មខណ្ឌមានដូចនេះព្រះវិន័យបេដកឬហៅថាព្រះវិន័យជាអញ្ញាឬក៏ខ្សែបន្ទាត់ឬក៏សិលមាន5គម្ពីរបានដល់1អតិកម្ម2បាចិត្តយៈ3មហាវៈ4ចលវៈ5បរិវរៈកាលបរិបជាព្រះធម្មខណ្ឌមាន21000ព្រះធម្មខណ្ឌដោយបរានបណ្ឌិតយកឈ្មោះគម្ពីរជាអសកថាអាបាមៈចុបៈព្រះសុតន្តបេដកឬហៅថាព្រះសូតគឺខ្សែចងមាន5គម្ពីរបានដល់1ទីឃៈនិកាយ2មជ្ឈិមនិកាយ3សង្យុត្តនិកាយ4អង្គុត្តរនិកាយ5ខុទ្ទកនិកាយកាលបើរាប់ជាព្រះធម្មខណ្ឌមាន21000ព្រះធម្មខណ្ឌអសកថាទីមគ្គសំអង្គព្រះអភិធម្មបេដកឬហៅថាព្រះអភិធម្មធម៌ដ៏ក្រៃលែងឬធម៌ដ៏ខ្ពង់ខ្ពស់មាន7គម្ពីរបានដល់1សង្កេណី2វិភាំង3ធាតុកថា4ពុគ្គលបញ្ញត្តិ5កថាវត្ថុ6យមកៈ7បដ្ឋានកាលបរិបជាធម្មខណ្ឌមាន42000ព្រះធម្មខណ្ឌមានអសកថាសង្ឃវិធិបកយបៈការធ្វើបឋមសង្គីតិនោះជាឧទាហរណ៍សម្រាប់ធ្វើមកដល់បច្ចុប្បន្នសព្វថ្ងៃនេះដែលគេហៅថាទេសង្គីយនីត្រេក3ព្រះមហាកស្សបទេមានឈ្មោះបោះសំឡេងប្រកាសក្នុងលក្ខណៈគួរឲ្យលើកដំកើងលោកថាសំវុទ្ធិចារគឺជាអាចារ្យដែលចម្រើននៅក្នុងពួកសំឬសំបាម៉ោគឺជាប្រធានរបស់សំឬសង្ឃទេគឺជាធំនៅក្នុងពួកភិក្ខុសំឈ្មោះផ្សេងផ្សេងទាំងនេះចាត់ថាសំនឹងកាងារជាអ្នកមានគោលធម៌ដែលមានកតិគុណដ៏ល្អរបស់លោកគ្រប់ប្រការដោយការផ្ដើមគិតរួបរមព្រះធម្មវិន័យនេះឡើងជាពួកជាក្រុមគឺលោកជាអ្នកមានគុណប្រយោជន៍ដ៏ធំលើលោកក្នុងព្រះពុទ្ធសាសនានិងពុទ្ធបរិស័ទលទ្ធផលការងាររបស់ព្រះមហាកស្សបទេដែលមានផលតមកដល់បច្ចុប្បន្នសព្វថ្ងៃនេះម្យ៉ាងទៀតដែលជាអ្នកពិចារណាឃើញហេតុផលក្នុងអនាគតកាលទើបជាអ្នកផ្ដើមការធ្វើធាតុនិធានការកប់ព្រះបរមមសារីរិកធាតុទុកដោយមានរឿងចារឹកទុកក្នុងអត្ថកថាគម្ពីរសុមង្គលៈវិលាសិនីមានសេចក្តីបញ្ជាក់ថាព្រះមហាកស្សបទេបានពិចារណាឃើញអន្តរាយនិងមានដល់ព្រះបរមសារីរិកធាតុទាំងឡាយទើបចូលទៅគាល់ព្រះបាទអជាសត្រូវទូលថាសូមថ្វាយព្រះពរមហាបពិត្រព្រះបរមសារីរិកធាតុគួរនឹងបានរក្សាទុកដោយការធ្វើពិធីធាតុនិធាន
គឺការកប់ព្រះបរមសារីរិកធាតុទុកក្នុងផ្ទៃដីព្រះបាទអជាសត្រូវត្រាស់ថាល្អហើយលោកម្ចាស់ដ៏ចម្រើនកិច្ចខាងការរក្សាព្រះបរមសារីរិកធាតុនោះញោមមានការពេញចិត្តតែញោមនឹងនាំព្រះបរមសារីរិកធាតុដល់តែនៅក្នុងក្រុងផ្សេងផ្សេងមកបានដូចម្តេចព្រះមហាកស្សបទេទូលថាសូមថ្វាយព្រះពរការនាំព្រះបរមសារីរិកធាតុមកសូមមហាបពិត្រទុកភារៈលើអាត្មាអាត្មានឹងនាំមកដោយខ្លួនឯងព្រះបាទអជាសត្រូវត្រាស់ថាល្អហើយលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់ប្រោះប្រមូលព្រះបរមសារីរិកធាតុមកចុះញោមនឹងរក្សាទុកព្រះមហាកស្សបទេមិនបានអរតនីព្រះបរមសារីរិកធាតុដែលរាជត្រកូលនោះបិទបាំងទុកព្រះបរមសារីរិកធាតុដ៏សេះក៏នាំមកចំណែកព្រះបរមសារីរិកធាតុទាំងឡាយក្នុងក្រុងរាមក្រៀមដែលជានគររបស់ដែនកោលយៈឥឡូវនៅក្នុងប្រទេសនេប៉ាល់ព្រះថេរៈបានវាទុកតែក្រុងនឹងមួយដោយលោកពិចារណាឃើញថាព្រះបរមសារីរិកធាតុទាំងនោះកាលកន្លងទៅក្នុងអនាគតស្ដេចនាគនឹងមកអរតនីទៅទុកក្នុងនាគពិភពនឹងធ្វើឲ្យផុតចាកអន្តរាយហើយតទៅក្នុងអនាគតកាលមនុស្សទាំងឡាយនឹងអរតនីព្រះបរមសារីរិកធាតុទាំងនោះទៅបញ្ចុះក្នុងព្រះមហាចេតិយ៍ក្នុងមហាវិហារលង្កាទ្វីបទៅលោកមិនអរតនីព្រះបរមសារីរិកធាតុទាំងនោះមកដោយលោកអរតនីអំពីក្រុងទាំង7ទៅប្រដិស្ថានទុកក្នុងទិសអាគ្នេយ៍ទិសខាងកើតឈៀងខាងត្បូងរបស់ក្រុងរាជគ្រឹះហើយលោកបានតាំងចិត្តអធិដ្ឋានថាសិលាដែលមាននៅក្នុងទីនេះចូលអន្តរទានគឺសូនបងទៅបន្សល់ទុកតែដីដែលបរិសុទ្ធប៉ុណ្ណោះព្រមទាំងទឹកកំផុសឡើងក្នុងភូមិភាគនេះឡើយចំណែកព្រះបាទអជាសត្រូវត្រាស់បញ្ជាឲ្យជីកដីចុះក្នុងទីដែលព្រះមហាកស្សបទេបានអធិដ្ឋានទុកហើយនិងព្រះអង្គបញ្ជាឲ្យនាំដីដែលជីកឡើងមកធ្វើជាអិដ្ឋនឹងប្រោះឲ្យកសាងព្រះចេតិយ៍បូជាព្រះអសិតិមហាសាវកគឺសាវកធំ80រូបម្យ៉ាងទៀតអាចារ្យពុខ្លះពោលថាប្រសិនបើមានពាក្យសួរថាព្រះរាជាប្រោះឲ្យកសាងអ្វីទុកក្នុងទីនេះឆ្លើយថាព្រះរាជាប្រោះឲ្យកសាងព្រះចេតិយ៍បូជាព្រះមហាសាវកទាំងឡាយការជីកដីដើម្បីធ្វើធាតតនិធានបានជីកជម្រៅចុះទៅ80ហត្ថនឹងព្រះរាជាបញ្ជាឲ្យបុកផ្ទៃខាងក្រោមដោយលោហធាតុព្រះបាទអជាសត្រូវបញ្ជាឲ្យធ្វើប្រអប់និងស្ទូបដើម្បីបញ្ចុះព្រះបរមសារីរិកធាតុដោយវត្ថុផ្សេងផ្សេងបានដល់1ខ្លំចាំងលឿង2ខ្លំចាំងក្រហម3ធ្លុក4កែវ5មាស6ប្រាក់7កែវមណី8កែវទទឹម9កែវភ្នែកឆ្មា10កែវផ្លឹកដោយព្រះអង្គបញ្ជាឲ្យប្រើវត្ថុម្យ៉ាងម្យ៉ាងធ្វើជាប្រអប់8ជាន់និងព្រះសទ្ធោ8ជាន់ដែលដើមអំពីជាន់តូចទៅដល់ជាន់ធំប្រើស្រោបគ្នាជាជាន់ជាន់បាន8ជាន់ដោយប្រើក្លំច័ន្ទលឿងធ្វើប្រអប់8ជាន់និងព្រះសទ្ធោ8ជាន់ឡាប្រើកែវផលិតធ្វើជាប្រអប់8ជាន់ហើយធ្វើព្រះសទ្ធោ8ជាន់ដែលមានកែវផលិតជាន់ខាងក្រៅបំផុតរីឯទំហំរបស់ព្រះសទ្ធោធំប៉ុនគ្នានឹងព្រះចេតិយ៍ក្នុងថោបារាមលោកកសាងប្រអប់នៅព្រះសទ្ធោស្រេចហើយព្រះបាទអជាសត្រូវទ្រង់អរតនីព្រះបរមសារីរិកធាតុរបស់ព្រះពុទ្ធជាម្ចាស់ដាក់ក្នុងប្រអប់ចាន់លឿងតូចបំផុត
និងទ្រង់នាំប្រអប់ចានលឿងតូចបំផុតនោះដាក់ក្នុងប្រអប់ចានលឿងដែលធំជាងនិងដាក់តម្រួតគ្នាទៅរហូត8ជាន់ហើយទ្រង់ដាក់ប្រអប់ចានលឿងទាំង8ជាន់ក្នុងព្រះសន្ធោគចានលឿងហើយទ្រង់ដាក់ព្រះសន្ធោគចានលឿងក្នុងព្រះសន្ធោគចានលឿងដែលធំជាងឡើងទៅជាលំដាប់ជាលំដាប់រហូត8ជាន់ហើយទ្រង់ដាក់ព្រះសន្ធោគចានលឿងទាំង8ជាន់នោះក្នុងប្រអប់ចានក្រហមទ្រង់ដាក់ប្រអប់ចានក្រហមក្នុងប្រអប់ចានក្រហមដែលធំជាងឡើងទៅជាលំដាប់គ្នារហូតគ្រប់8ជាន់ហើយទ្រង់ដាក់ប្រអប់ចានក្រហមទាំង8ជាន់ក្នុងព្រះសន្ធោគចានក្រហមទ្រង់ដាក់ព្រះសន្ធោគចានក្រហមក្នុងព្រះសន្ធោគចានក្រហមធំជាងឡើងទៅជាលំដាប់រហូតគ្រប់8ជាន់ឡាទ្រង់ដាក់ព្រះសន្ធោគកែវភ្នែកឆ្មាទាំង8ជាន់ក្នុងប្រអប់កែវផលិត8ជាន់ទ្រង់ដាក់ប្រអប់កែវផលិតទាំង8ជាន់ក្នុងព្រះសន្ធោគកែវផលិត8ជាន់ព្រះសន្ធោគកែវផលិតជាន់ក្រៅបំផុតធំប្រមាណប៉ុនព្រះចេតិយក្នុងធូបារាមហើយព្រះរាជាប្រោសឲ្យកសាងស្ទះកែវដោយកែវ7ប្រការជុំវិញព្រះសន្ធោគកែវផលិតហើយសាងស្ទះមាសគ្របព័ទ្ធជុំវិញស្ទះកែវឲ្យកសាងស្ទះប្រាក់គ្របជុំវិញស្ទះមាសនឹងប្រោសឲ្យកសាងផ្ទះសំរិទ្ធគ្របជុំវិញប្រាក់លើផ្ទះសំរិទ្ធដែលនៅជាន់ក្រៅបំផុតបញ្ជាឲ្យរោយគ្រាប់ខ្សាច់កែវដែលធ្វើដោយកែវ7ប្រការឲ្យរោយផ្កាឈើទាំងឡាយទាំងដែលកើតលើគោកនិងក្នុងទឹកទាំងបញ្ជាឲ្យប្រើមាសធ្វើរូបព្រះពោធិសត្វ550ជាតិរូបព្រះអសិទ្ធមហាសាវៈរូបព្រះបាទសុទ្ធោទនៈមហារាជនឹងរូបព្រះនាងមហាមយាទេវីនឹងរូបសហជាតិទាំង7ព្រមទាំងបញ្ជាឲ្យតាំងឆ្នាំទឹកមាសនិងឆ្នាំទឹកប្រាក់ដែលមានទឹកពេញម្យ៉ាងម្យ៉ាង500ឆ្នាំឲ្យដោតទង់មាស500ទង់ឲ្យអុជប្រទីបមាស500ប្រទីបនិងប្រទីបប្រាក់500ដោយប្រើប្រេងក្រអូបជាប្រេងប្រើសម្ពុតទុក្ខលភ័ស្សសម្ពុតយ៉ាងល្អធ្វើជាប្រឆេះបូជាព្រះបរមសារីរិកធាតុរបស់ព្រះមានព្រះភិយាគ្រានោះព្រះមហាកាសបតេអតិថានថាសូមសពពោជនីយវត្ថុដូចជាផ្កាឈើទាំងនេះកុំស្វិតស្រពោនក្លិនក្រអូបទាំងនេះកុំវិនាសបានពន្លឺប្រទីបទាំងនេះកុំរលត់ទៅជាដើមហើយលោកឲ្យចារឹកអក្សរក្នុងផែនមាសប្រដៅស្ថានទុកក្នុងទីនោះថាក្នុងអនាគតកាលព្រះបាទអសោកេរីកុមារនឹងសោយរាជ្យសម្បត្តិជាអសោកមហារាជស្ដេចនឹងទ្រង់ធ្វើព្រះបរមសារីរិកធាតុទាំងនេះឲ្យផ្សព្វផ្សាយទៅចំណែកព្រះបាទអជាសត្រូវទ្រង់នាំគ្រឿងប្រដាប់ទាំងអស់ចេញមកបូជានិងវេលាដែលព្រះអង្គជាងឡើងអំពីទីបញ្ចុះព្រះបរមសារីរិកធាតុបញ្ជាឲ្យបិទទ្វារផ្ទះព្រះបរមសារីរិកធាតុភ្ជាប់គន្លឹះនិងរនុកដាក់កូនសោប្រថាប់ត្រាគ្រប់ជាន់រៀងលំដាប់ចេញមករហូតដល់ទ្វារផ្ទះសម្រិទ្ធដែលជាជាន់ក្រៅបំផុតហើយប្រោសឲ្យដាក់ដុំកែវមណីមួយដុំធំទុកក្នុងទីនោះនិងប្រោសឲ្យចារឹកអក្សរទុកថាក្នុងអនាគតកាលព្រះរាជាអ្នកសក្ករចូលកាន់យកដុំកែវមណីនេះធ្វើសក្ការៈបូជាព្រះបរមសារីរិកធាតុទាំងឡាយចុះក្នុងគ្រានោះសកទេវរាជត្រាស់បញ្ជាឲ្យរកវិសកម្មទេវបុត្រមកហើយត្រាស់បង្គាប់ថាអ្នកដ៏ចម្រើនព្រះបាទអជាសត្រូវនិងព្រះមហាកស្សបទេបានធ្វើធាតុនិធានគឺការកប់ព្រះសារីរិកធាតុទុកហើយ
អ្នកចូលនិមិត្តកងរក្សាការពារទុកក្នុងទីនោះវិសកម្មទេវបុត្រស្ដាប់ទេវរាជបញ្ជាទើបចុះមកត្រង់ទីដែលបញ្ចុះព្រះបរមសារីរិកធាតុបាននិមិត្តកន្លឹះយន្តជារូបរាងសកាយរូបយន្តអ្នកកាន់ព្រះខ័នពណ៌កែវផលិតមានលក្ខណៈគួរឲ្យព្រឺរោមព្រឺស្បែករត់វិលជុំវិញបន្ទប់បញ្ចុះព្រះបរមសារីរិកធាតុយ៉ាងរហ័សដោយខ្យល់ផានកាលវិសកម្មទេវបុត្រប្រកបយន្តហើយភ្ជាប់គន្លឹះខ្ទាស់ទុកតែម្យ៉ាងប៉ុណ្ណោះហើយបាននាំដុំសិលាមកបង្កជាកំពែងឡោមព័ទ្ធទុកដូចជាផ្ទះកសាងដោយឥដ្ឋទាំងបាននាំទាំងសិលាធំមកបិទទុកខាងលើលុបដីសង្កត់ខាងលើនឹងធ្វើឲ្យរៀបស្មើយ៉ាងល្អហើយនិមិត្តព្រះសទ្ធោបសិលាមួយអង្គប្រដិស្ថានទុកក្នុងខាងលើនោះទើបសម្រាប់ការប្រកបពិធីធាតុនិធានគឺការកប់ព្រះបរមសារីរិកធាតុស្រេចបាច់ចំណែកជីវិតចុងក្រោយរបស់ព្រះមហាកាសបត្ថេរមានការចារទុកក្នុងគម្ពីរមហាសាវកនិព្វានបញ្ជាក់ថាលោកស្នាក់អាស្រ័យនៅវត្តវេលវ័នមហាវិហារក្រុងរាជគ្រឹះទោះបីជាលោកមានអាយុច្រើននិងមានពុទ្ធបរិស័ទគោរពរាប់អានច្រើនក៏ដោយក៏លោកមិនធ្លាប់ប្រមាថឡើយនៅប្រកាន់មាំក្នុងការបដិបត្តិធម៌តកតងនឹងទុដុងវត្តជានិច្ចជាកាលដោយអំបិលនៅតែរក្សារូបប្រៃទុកជានិច្ចកន្លងមកថ្ងៃមួយលោកចេញចាកផលសមាបត្តិហើយពិចារណាមើលអាយុសង្ខារថាយើងនេះជារាភិបណាស់មានអាយុយូរមកដល់ពេលនេះហើយនឹងមានអាយុតទៅទៀតត្រឹមប៉ុណ្ណាក៏បានឃើញថាព្រឹកនេះហើយយើងនឹងបរិនិព្វានទើបពិចារណាថាទីកន្លែងណានោះនឹងជាទីចូលកាន់ព្រះនិព្វានរបស់យើងក៏ជ្រាបបានថាភ្នំកុកកដៈសម្បាបរិពន្ធមានភ្នំ3នៅចិត្តនឹងក្រុងរាជគ្រឹះលោកលោកពិចារណាឃើញការអស់នៃជីវិតដូច្នេះហើយក៏ឲ្យប្រជុំព្រះភិក្ខុសង្ឃទាំងឡាយហើយលោកបានពោលទូលមាននិងពោលលាជាវិរៈចុងក្រោយថាអ្នកមានអាយុទាំងឡាយសូមអ្នកទាំងឡាយកុំប្រមាណចូលឧស្សាហ៍បដិបត្តិតាមពាក្យទូលមានរបស់ព្រះមានព្រះភិក្ខុគ្រប់ពេលវេលាចំណែកខ្លួនខ្ញុំដល់ពេលវេលាចូលកាន់ព្រះនិព្វានក្នុងវេលាល្ងាចថ្ងៃនេះឯងពួកវិខជាវត្ថុជនស្ដាប់ពាក្យពលារបស់លោកហើយកើតសេចក្តីសោយសោកចង្អៀតចង្អល់ស្រែកយំរៀបរាប់ដល់គុណបំណាច់របស់ព្រះមហាថេរៈច្រើនប្រការចំណែកពួកវិខជាព្រះខេណាស្រមគ្រប់អង្គមានសេចក្តីស្លុតចិត្តចំពោះពាក្យពលារបស់លោកក៏ពិចារណាតាមសភាវៈពិតរបស់សង្ខារថាកើតមកជាសត្វជាសង្ខារហើយមានតែការរលត់សូន្យទៅក្នុងទីបំផុតបានរងាប់សង្ខារបានហើយទើបដល់នឹងសេចក្តីសុខព្រះមហាកាសបត្ថេរឃើញភិក្ខុទាំងឡាយសំដែងសេចក្តីសោកអឡោះអឡៃដូច្នោះទើបលើកយកព្រះពុទ្ធអវានមកពោលទូលមានថាមនាលអ្នកមានអាយុទាំងឡាយការកើតមកហើយរមែងមិនទៀងពិតមានតែការប្រែប្រួលទៅជាធម្មតាព្រះពុទ្ធទាំងឡាយទាំងក្នុងអតីតអនាគតនិងបច្ចុប្បន្នរមែងត្រាស់ទូលមានទុកដូចគ្នាថាកើតឡើងមកជាសត្វសង្ខារហើយរមែងមិនផុតចាកអនិច្ចំគឺការមិនទៀងបានឡើយកើតឡើងហើយនឹងដល់នៅការសោះសូនទៅវិញជាធម្មតាព្រោះដូច្នោះសូមអ្នកទាំងឡាយគប្បីធ្វើសេចក្តីព្យាយាមទៅតាមផ្លូវដែលព្រះអរិយទាំងឡាយប្រព្រឹត្តបដិបត្តិហើយទើបនឹងផុតចាកពីសេចក្តីទុក្ខបើពួកអ្នកត្រូវការនឹងឃើញយើងចូលកាន់ព្រះនិព្វានចូលទៅប្រជុំគ្នាក្នុងភ្នំកុកកដៈសម្បាតបរពន្ធក្នុងវេលាល្ងាចនេះក
្រោយពីព្រះមហាកស្សបៈទេរធ្វើភត្តកិច្ចស្រេចហើយក៏ចាប់ភ្លឹកនឹកដល់ព្រះបាទអជាសត្រូវទ្រង់ជាសាសនូបត្ថម្ភក្នុងការធ្វើសង្គីយនីថាសំគួរដែលយើងនឹងទៅថ្វាយព្រះពូលីការលោកគិតដូច្នេះហើយទើបចូលទៅក្នុងក្រុងរាជគ្រឹះខណៈនោះពេលថ្ងៃត្រង់ល្មមនឹងជាវេលាដែលព្រះរាជាកំពុងផ្ទំចំណែកពួកអាមាត្យឃើញព្រះមហាថេរៈចូលមកក្នុងព្រះរាជនិវេសខុសវេលាដែលធ្លាប់មកក៏នឹកចម្លែកចិត្តនិងគិតថាគង់លោកមានទុរៈទើបក្រាបទូលសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់ចូលមកទីនេះដើម្បីបំណងវត្ថុអ្វីទៀតព្រះថេរៈចម្រើនពរអ្នកទាំងឡាយអាត្មាចូលមក